ឈ្មោះពេញរបស់នាងខ្ញុំឈ្មោះវិទ្យចន្ទថាគាត់ទៅជាកសិករខ្ញុំពិការភាពជើងខាងស្ដាំតាមដោះទៅលើផលដូចជាស្រូវមើលថែចំការស៊ីឈ្នួលធ្វើកូនឈើដីលោឲ្យគេដើម្បីថាចិញ្ចឹមជីវិតអញ្ចឹងណាតែក្នុងឆ្នាំ2014ហ្នឹងក៏វិស័យកីឡាហ្នឹងគេបានមើលតាមទូរទស្សន៍ទៅឃើញគេផ្សាយវិស័យកីឡាឃើញអីអញ្ចឹងណាចង់លេងកីឡាចុះឈ្មោះចូលលេងកីឡាប៉ារ៉ាហ្គេមហ្នឹងអ្វីដែលជាឧបសគ្គគឺជួនកាលមិត្តភ័ក្ដិរួមក្រុមរបស់យើងគាត់អ្នកខ្លះក៏គេឃើញយើងល្អរូបកាយយើងស្គមចាំពីយើងខ្លួនឯងខ្ញុំបានដល់បានមេដាយទៀតបានមេដាយជូនជាតិវិទ្យាភូមិទៀតបាទថាវិស័យកីឡាមួយនេះខ្ញុំពិតជាសប្បាយចិត្តហើយខ្ញុំពិតជាមានមោទនភាពអាឡៃនឹងធ្វើខ្ញុំគិតថាអញ្ចឹងយើងត្រូវគិតថាយើងពិការតកាយតែចិត្តយើងក៏ពិការតាំងពីដើមមិនកើតរហូតដល់រត់កើតអញ្ចឹងវាអញ្ចឹងវាលែងតែជាឧបសគ្គសម្រាប់បងជាចុងក្រោយខ្ញុំសូមផ្ដាំទៅបងប្អូនជនពិការយើងកុំបាក់ទឹកចិត្តនឹងពិការភាពរបស់យើងចង់ឲ្យមានអង្គការស្ថាប័នក្រៅរដ្ឋាភិបាលក៏ដោយបង្កើតជាធ្វើជើងសុបនិមិត្តការធ្វើដំណើររបស់កូនរៀងរាល់ថ្ងៃដែរសប្ដាហ៍ថ្ងៃអ្វីដែលជួយបងខ្លាំងបំផុតទៅលើការងារចាំថ្ងៃរៀងរាល់ថ្ងៃគឺគ្រូសាចាគ្រូសាមានដូចជាប្តីឬក៏ជាម្ដាយអញ្ចឹងគាត់ជួយការងារកូនរបស់ខ្ញុំគឺខ្ញុំដូចថាគាត់ម្នាក់តែគាត់ជាអ្នកផ្ដល់អ្វីៗគ្រប់យ៉ាងឲ្យខ្ញុំខ្ញុំខំប្រឹងមានកម្លាំងចិត្តតស៊ូពុះពៀរគ្រប់ឧបសគ្គទាំងអស់នោះគឺដោយសារតែកូនអញ្ចឹងកម្លាំងចិត្តពីប្តីពីម្ដាយពីកូនគឺធំបំផុតសម្រាប់